ស្ដីបងប្អូនទាំងគ្នាបាទនេះគឺជាទស្សនវិជ្ជាស្រុកស្រែក្នុងទឹកដីខេត្តស្វាយរៀងបាទពេលនេះតែគឺម៉ោង 6:31 នាទីបងប្អូនយើងបាទនេះទេសភាពសុខសាន្តនាពេលល្ងាចនាពេលប្រលប់បាទម៉ោង 6 ហើយឃើញក្មេងៗជិះកង់នៅលើផ្លូវគឺសប្បាយរីករាយសើចក្អាកអាយមែនតែនតែម្ដងយើងបាទទេសភាពសុខសាន្តមានភ្លើងមានអីស្មើហ្នឹងគេចាប់ដើមបើកពូលភ្លើងពូលអីឡើងចិញ្ចាចហើយបងប្អូនយើងបាទស្រុកយើងវាមិនដូចសម័យមុនណាសម័យមុនអត់ឆ្កៀងណាបាទតែសម័យនេះអត់ទេសិតតែភ្លើងអគ្គិសនីតែម្ដងបងប្អូនយើងបាទយប់មិនទាន់ទេនាំគ្នាបើកភ្លើងបីអស់ហើយណាបាទនៅស្រុកស្រែយើងក៏ឥឡូវវាចង់ដូចក្រុងដែរណាបងប្អូនយើងបាទសិតតែភ្លើងអគ្គិសនីបាទបងប្អូនយើងនេះទេសភាពនៅក្នុងទឹកដីនៃខេត្តស្វាយរៀងរបស់យើងបងប្អូនយើងនៅស្រុកស្រែយើងនាពេលបច្ចុប្បន្ននេះនៅក្នុងទឹកដីខេត្តស្វាយរៀងគឺរោងចក្រយើងក៏បង្កើតច្រើនដែរបាទប្រហែលឆ្នាំមុនប្រហែលជា5 ឆ្នាំអីមុនគឺខេត្តស្វាយរៀងមិនទាន់មានរោងចក្រទលំទលាយខ្លាំងណាស់ទេបាទតែក្រោយ5 ឆ្នាំហ្នឹងយើងឃើញថារោងចក្រសហគ្រាសនៅតាមតំបន់សេដ្ឋកិច្ចដូចជានៅប្រវត្តិដូចជានៅតំបន់សេដ្ឋកិច្ចផ្សេងគឺមានការរីករោងចក្ររីកស្គុះស្គាយមែនតើហើយប្រជាជនរបស់យើងក៏គាត់ឈប់ចំណាក់ស្រុកទៅធ្វើការនៅទីក្រុងភ្នំពេញហើយពីមុនចំនួនខ្ញុំអីគឺនាំគ្នាទៅធ្វើការនៅក្នុងទីក្រុងភ្នំពេញបងប្អូនបាទដោយសារយើងនៅខេត្តស្វាយរៀងមិនទាន់មានរោងចក្រអីដែលទូលំទូលាយដែលច្រើននោះទេយីរុំអត់មានតែហ្មងបាទតែបច្ចុប្បន្ននេះគឺរោងចក្រនៅស្រុកយើងគឺសម្បូរមែនទែនខេត្តស្វាយរៀងរបស់យើងបាទហើយក៏មានការរើសកម្មកររើសអីច្រើនជារៀងរាល់ថ្ងៃដែរអានេះវាជាមោទនភាពនៃខេត្តស្វាយរៀងដែលកាលណាមានរោងចក្រច្រើនគឺបងប្អូនប្រជាពលរដ្ឋរបស់យើងលោកទៅធ្វើការហើយគាត់វិលមកផ្ទះវិញមើលថែកូនថែប្រពន្ធអីចឹងណាបងប្អូនជួបជុំគ្រួសារមិនដូចកាលនៅធ្វើនៅភ្នំពេញគឺថាបែកម៉ែបែកឪបែកគ្រួសារបែកកូនបែកអីចឹងណាប៉ុន្តែមកទល់នឹងពេលនេះគឺមានបងប្អូនយើងគឺគាត់ទៅធ្វើការហើយល្ងាចគាត់មកជួបជុំបងប្អូនជួបជុំប្តីជួបប្រពន្ធជួបជុំម៉ែជួបជុំឪអីចឹងបាទនេះគឺជាទស្សនវិជ្ជានៃទឹកដីខេត្តស្វាយរៀងរបស់យើងបងប្អូនបាទមានវីដេអូមានតែប៉ុណ្្នឹងបាទសូមអរគុណបងប្អូនអធិស្ឋានចំពោះការអត្ថាធិប្បាយឬការនិយាយអីខុសឆ្គងអីសូមបងប្អូនមេត្តាអធិស្ឋានបាទ